កណានេះគឺជាសកម្មភាពតមើទូកកណាព្រះគ្រូវិរៈធម្មវណ្ណីហុយនៅខាងវត្តបណិតព្រះតណាតតណានោះតណាថតបាច់ព្រះវិហារតណាព្រះវិហារវត្តបណិតព្រះតណាកណាគេធ្វើតាមទូកកណាកណាឡៅម្ចាស់ទូកណាម្ចាស់ទូកងោបាទចូលផងបាទចូលផងប្រាប់ហើយចាំទូកនេះឈ្មោះអីតោតេជៈតេជៈនិករាជមានជ័យតេជៈនិករាជមានជ័យបារមីព្រះនិតព្រះអើបារមីព្រះនិតព្រះតែគាត់គាត់នេះដល់មានលោកណៅតរងអត់អកម្មជំនឿនកណាណៅបានល្អណាស់ម្ហងអានេះគឺជាទូកញាតញោមទូកនេះចំណុះ22ហ្មងទូកចំណុះ22ណានេះគឺសាច់ទូកដែលផ្ដើមគំនិតកែច្នៃដោយប្រកណ្ណាព្រះអង្គគ្រូវិរៈធម្មវណ្ណលីហុយទាំងនេះលោកចាស់ចាស់ទូកទាំងឡើយអ្នកត្រូវក្តៅទៅណាទៅផងមិនបែរថាមកវាត្រូវក្តៅមកវាប្រេះឈើអបងឯងតើណាទៀតណាញាតិញោមនេះគឺជាទូបណាទូដែលបានកែច្នៃទូដែលកែច្នៃដោយកណ្ដាព្រះអង្គគ្រូវិរៈធម្មោវណ្ណលេហុយតេជៈនគរាជមានចៃបារមីបណិតព្រះទាំងហ្នឹងហើយនឹងត្រៀមទៅប្រកួតបងណានៅត្រៀមទៅប្រកួតដាក់ក្បាលជាក្បាលឆ្លាក់ជាក្បាលនេករាជកន្សែងកន្ទុយនេះកណាហឡូនេះនៅកន្លែងទូកណាកន្លែងទូកចាំតិចចាំណាដល់ទៅណែសុំសួរចំណាប់អារម្មណ៍បន្តិចមែនណាមានបតីគិតយ៉ាងដូចម្ដេចបានរៀបចំទូកនេះឡើងណាញាតិពីគោបំណងចុះកណាគោបំណងរបស់ខ្ញុំកណាគឺមាន2យ៉ាងដែលធ្វើទូកនេះមាន2ទី1បើសិនជាខ្ញុំកណាមិនធ្វើទូកនេះទេទូកនេះក៏មិនអាចប្រើប្រាស់ទៅហាត់ប៉ុណ្ណឹងមកគេបានដែរដោយសារតែទូកហ្នឹងគឺមានប្រវែងតែ14ម៉ែត្រទេ14ម៉ែត្រហើយវាខ្លីជាងគេឥឡូវទូកចំណុះណាត់ខ្លីអន្តរជាតិឥឡូវគេធ្វើដល់20ម៉ែត្រ21 22ម៉ែត្រក៏តែចំណុះ22នាក់កណាខ្ញុំបើសិនទូកយើងខ្លីយើងហាត់មកឈ្នះគេទៅកណាទៅលេងជាមួយគេអត់បានណានឹងទី1គឺទី1ទី2គឺចង់ឲ្យលឺនាមឈ្មោះទូកចេញពីវត្តពោធិកែវពនិតព្រះដែលសារតែទឹកដីពោធិកែវពនិតព្រះនេះគឺជាទឹកដីដែលធ្លាប់មានទូកងោប៉ណ្ណឹងគ្នាសបោសបាយពេលកម្មវិធីអីអបអំបុកស្បេប្រខែក៏ដូចជាកម្មវិធីពេលចូលភាសាចេញភាសាអីណាកណាអញ្ចឹងគឺនៅក្នុងនេះគឺមានការបាត់បង់ការប៉ណ្ណឹងទូកងោនេះយូរហើយ15ឆ្នាំកណាហើយរហូតដល់ខ្ញុំកណាក៏មានគោលដៅ2នឹងឯងកណាតែក៏តែទូករបស់ខ្ញុំកណានេះធ្វើដាក់ឆ្លាក់ជាក្បាលកន្ទុយនាគនិងកន្សែងជាក្បាលនាគនិងកន្សែងកន្ទុយនាគក្បាលនាគកន្សែងកន្ទុយនាគដាក់កន្ទុយនាគណាចំណុះឆ្លាក់ហ្នឹងចំណុះ22អូខេឆ្លាក់ជាឈើកុកីហ្នឹងហើយហើយក៏ជាងចម្លាក់គេយកតម្លៃហ្នឹងក៏សមរម្យដែរសូមបង្ហាញរូបភាពបន្តិចចុះខែតានិយាយទៅមុខហើយក៏មិនបានឲ្យឃើញរូបភាពដែលខ្ញុំបកកណ្ណាថ្មភាពហ្នឹងណាដែលបានធ្វើណាហ្នឹងហើយអញ្ចឹងគឺយើងមើលទាំងអស់គ្នានៅរូបភាពទូកក្បាលទូកងោណាទូកងោនេះនេះតម្រងនេះកន្សែងកន្ទុយនាគនេះនេះកន្ទុយនេះកន្សែងកន្ទុយនាគណាកណាហ្នឹងហើយនេះស្អាតអត់បងកណាហ្នឹងហើយនេះកន្សែងកន្ទុយនាគខ្សែនេះខ្សែរងក្បាលដល់ពេលក្បាលនេះនេះដាក់ជាក្បាលនេះគឺក្បាលនេះស្អាតយ៉ាង
នឹងឯងអញ្ចឹងសូមញាតិញោមបានឃើញវីដេអូនេះហើយគេជួយ like share បន្តនិងចុច Subscribe បន្តបងប្អូនហ្នឹងឯងក្បាលទីនេះមកជារចនាបថខ្មែរយើងតែទូនេះគឺខ្លួនរបស់ទូនេះគឺធ្វើបាន 90% ហើយកណាហ្នឹងឯង 90% ហើយជាងក៏ផ្អាកសិនដោយសារតែក្បាលនឹងកន្សៃអត់ទាន់បានជាងឆ្លាក់នោះអត់ទាន់បានទេកាលណាជាងចម្លាក់នោះគឺជាងខុសគ្នាណាយកមកពីណាបងជាងយកមកកន្លែងទៅនេះមិនឃើញសាច់ទូណាឥឡូវយើងទៅមើលសាច់ទូប៉ុណ្ណាញោមកាលណាទុកនេះគឺធ្វើបាន 90% ហើយនៅទឹកទឹករងចាំជាងកាត់ខាងឆ្លាក់ខាងក្បាលកាលណានេះនឹងខ្សែកន្ទុយនេះអត់ទាន់បានអញ្ចឹងគឺជាងដែលធ្វើទុនគេផ្អើសិនពេលណាដែលបានក្បាលនឹងខ្សែមកគេជាងនឹងធ្វើឲ្យស្អាតហើយតែម្ដងកាលណានេះគឺជាក្បាលដែលយើងដាក់ណាធម្មតាសិនដើម្បីយើងចាប់ក្របឈើនេះណាឈើនេះប្រភេទឈើអីគេបងភិកច្រើនតាំងពីសម័យបរមរានមកឈើនេះគឺធ្វើអំពីកុកគីឲ្យអូដើមកុកគីថាទូលងថាទូលងកដាទីគឺធ្វើឈើកុកគីដូចពាក្យចាស់និយាយថាអឺកុកគីនឹងទឹកខ្ជិលនឹងដីណាណាគឺឈើដែលស៊ូទឹកបានអីបានគឺអត់ពុកផុយគឺកុកគីតែម្ដងណាណាអញ្ចឹងទូកនេះគឺមុនដំបូងគឺឈ្មោះប្រជាជនសាន់ជ័យប្រជាវតែដល់ពេលធ្វើថ្មីនេះធ្វើថ្មីស្អាតស្អាតហើយផ្លាស់ប្ដូរឈ្មោះថ្មីគឺឈ្មោះថាតេជះនគរាជមានជ័យបារមីព្រះនេត្រព្រះអើដែលទូចចេញពីវត្តពោតកែព្រះនេត្រព្រះដែលស្ថិតនៅក្នុងឃុំព្រះនេត្រព្រះស្រុកព្រះនេត្រព្រះកណាតានកណាមានជ័យគឺមានជ័យជ័យជំនះនេះក៏ដូចជាខេត្តបន្ទាយមានជ័យរបស់យើងកណាតានមានទូកក្បាលនេះកន្សែងកទុយនេះកណាតានណាអរគុណច្រើនណាណាអរគុណច្រើនបានប្រាប់ពីព្រោះខ្ញុំបកណាថ្មធ្លាប់ឃើញសកម្មភាពបកណាបងគ្រូតែងតែផុសនៅរូបទូកនេះជាប្រកដីហើយសាច់ទូកនេះញាតិញោមមើលទៅស្អាតមែនទែនបងណាស្អាតមែនទែននៅខាងវត្តពោធិកែបណិតព្រះទាំងនឹងស្អាតហើយជួសជុលនឹងធ្វើបាន 90% ហើយនៅសល់តែ 10% ទៀតទេនឹងរួចជាស្ថាពរហើយទាំងសាច់ទូកនេះមើលនៅក្នុងវីដេអូនេះគឺស្អាតមែនទែនខ្លាកណ្ដាលទីជិះត្រូវបានខាត់កណ្ដាលសាច់ឲ្យស្មើស្អាតហ្នឹងណាកណ្ដាលហើយជាមើលតែដាក់កន្ទុយនេះក្បាលនេះទៀតមកស្អាតបដោយហើយយ៉ាងទីគឺពណ៌តែម្ដងពណ៌ទូកហ្នឹងពណ៌កណ្ដាលរចនាទូកហ្នឹងមើលបានទេបាទបាក់បាក់ទូកហ្នឹងហ្នឹងហើយបាក់រោមបាក់នេះកណ្ដាលនេះវាប្រឡងមិនទាន់កាត់ទេនោះខ្លះកណ្ដាលកាត់ហើយនឹងកាត់ខ្លីខ្លីនេះគាត់ថាមិនទាន់បានកាត់ទេដោយសារតែជាងគាត់ចាំមកធ្វើដាក់ក្បាលដាក់កន្សែងនឹងគាត់កាត់ស្អាតធ្វើស្អាតតែម្ដងកណ្ដាលដល់ពេលចប់នៃការធ្វើស្អាតហើយហើយជាងខាងពួរក្បាច់រចនានឹងមកសាទៀតផ្សេងទៀតគាត់មកលាបពណ៌ក្បាច់រចនាចៅយើងគិតជាស្ថិតិនៃការចំណាយព្រោះជាអស់ប្រមាណហើយគ្រូឥឡូវអស់ប្រាក់4លានហើយ4លានវាអស់$1,000ហើយណាហើយគាត់បានថ្លៃឲ្យថ្លៃជាងទេតែមានថ្លៃទេគាត់យកថ្លៃធ្វើសម្ភារៈលើយើងគឺ$1,300 $1,300ឆ្នាំហ្នឹងគឺដែលយើងលាបពណ៌ទៅអស់$500ក៏ណាដល់ពេលក្បាលទូកខ្សែនឹងព្រីនេះនេះឈើខ្លួនឯងជាងគេឆ្លាក់យកខ្សែទឹកដៃឆ្លាក់នេះគឺ$500ដែរក៏ណាវាអស់ជិត3,000ដែរណាហ្នឹងហើយ3,000ហើយឈើខ្លួនឯងឈើថ្លៃណាឈើកុកគីថ្លៃមែនទែនក៏ណាហើយឈើកុកគីគឺថ្លៃមែនទែនហើយញាតិញោមដែលទស្សនាវីដេអូនេះហើយក៏មានសទ្ធាបានណាចង់ជួយការជួសជុលនៅទូកនេះអាចចូលរួមតាមរយៈវីដេអូអាត្មានេះបានប៉ុណ្ណាតែអរគុណច្រើនណាណាណានេះវប្បធម៌ខ្មែរយើងណាវាសាពេលនេះវប្បធម៌ខ្មែរបើសិនជាកូនខ្មែរយើងទឹកចិត្តអត់ចេះស្រឡាញ់ប្រពៃណីជាពិសេសណាប្រពៃណីខាងទូកងោនេះប្រពៃណីរបស់យើងប្រកាសជាមានការ
បាត់បង់បន្តិចម្ដងបន្តិចម្ដងជាលក្ខណ្ឌកាលណាខ្ញុំតែបើសិនជាអ្វីអរអរិយធម៌បព្វធម៌ប្រពៃណីខ្មែរយើងកាន់តែរីកចម្រើនរុងរឿងនៅសារតែទឹកចិត្តកូនខ្មែរយើងប្រជាជនខ្មែរយើងប្រជាពលរដ្ឋខ្មែរយើងរក្សាទាំងអស់គ្នាហើយស្រឡាញ់ចូលចិត្តគាំទ្រអភិរក្សទាំងអស់គ្នាកាន់តែប្រពៃណីវប្បធម៌របស់យើងកាន់តែបានគង់វង្សយូរអង្វែងហើយរីកចម្រុងចម្រើនសព្វសាយក្នុងប្រទេសនិងក្រៅប្រទេសនៅពិភពលោកឲ្យបានដឹងបានឃើញកាន់ណាតែសាធុតែអរគុណច្រើនតែណាណានឹងអរគុណព្រះអង្គគ្រូច្រើនបានអត្ថាធិប្បាយនៃចៃប្រាប់ការក្រុមបែបនេះគឺក្រុមកំអយក្តៅកាលណាឈើថ្មីត្រូវក្តៅវារមូលសាច់ឈើអូអញ្ចឹងទៀតណាឈើតាមបូនអាចទៅវាពើសាច់ឈើវាស្មើណាកាលណានេះគឺជាក្បាលនេះក្បាលចាស់ទេក្បាលចាស់នេះក្បាលចាស់ដើម្បីយើងចាប់ណាចាប់ក្របមួយមួយនេះឲ្យវាឡើងរៀងជាទូកអញ្ចឹងកាលណាដល់ពេលបានក្បាលនេះមកដោះក្បាលចាស់ចោលដាក់ក្បាលនេះជាងនឹងសិតធ្វើឈូកឲ្យស្អាតឲ្យស្មើសាច់គ្នាតែម្ដងកាលណាហើយអស់ហើយបងកាលណាកាលណាអរគុណច្រើនបាទពិតប្រកេនជំរាបជូនប៉ុណ្ណឹងណាកាលណាកាលណាអរគុណច្រើនហ្នឹងគឺសាច់ទូកញោមស្អាតមែនទែនបងសាច់ទូកពីរកាលណា